បានជាសួរបងប្អូនខ្ញុំចំណែកចែកម្លែកចឹងថ្ងៃនេះខ្ញុំមកជួបបងប្អូនម្ដងទៀតហើយដូចជាការសន្យាទុកពីថ្ងៃមុនថាខ្ញុំនឹងចេញវីដេអូបន្តនៅក្នុង channel របស់ខ្ញុំកុំឲ្យវាស្ងាត់ពេកចឹងណាចឹងថ្ងៃនេះខ្ញុំមានវិធានបទមួយចង់មកនិយាយលើកឡើងពីការកាត់តវីដេអូតែយើងគួរតែកាត់តវីដេអូលើទូរស័ព្ទដៃលើកម្មវិធីអ្វីដើម្បីឲ្យវាមានភាពងាយស្រួលនិងប្រសើរមិនស្មុគស្មាញចឹងថ្ងៃនេះខ្ញុំនឹងមកនិយាយជជែកលេងជាមួយបងប្អូនទាំងអស់គ្នាចឹងស្ដីសពម្ដងចឹងខ្ញុំប្រើកម្មវិធីកាត់តគឺខ្ញុំមិនប្រើកម្មវិធី CapCut ឬក៏អីផ្សេងទេគឺខ្ញុំប្រើកម្មវិធី VN ចឹងរាល់កម្មវិធីទាំងអស់គឺនិយាយចំទៅសុទ្ធតែល្អដូចគ្នាតែហេតុអ្វីក៏ខ្ញុំសុខចិត្តប្រើ VN មិនប្រើ CapCut បានជាខ្ញុំប្រើ VN ព្រោះ VN វាគឺជាកម្មវិធីដែលងាយស្រួលមើលទៅវាសាមញ្ញប៉ុន្តែវាងាយស្រួលប្រើវាពេលយើងបើកចូលដំបូងក៏វាអត់មាន app អញ្ញាញ៉ៃធ្វើយើងរងចាំយូរពួកខ្ញុំបើសិនជាបើកមកមាន app មានអីអញ្ចឹងពួកខ្ញុំអត់ចំណាយពេលរងចាំយូរដែរអញ្ចឹងណាហើយទី2គឺវាមាន effect ស្រាប់មាន effect សម្រាប់ឲ្យយើងលេងជាសលេងជាអីផ្សេងអញ្ចឹងណាហើយទី3ក៏វាយើងអាចសរសេរជាអក្សរខ្មែរបាននៅលើវីដេអូCapCut គឺយើងអាចសរសេរអក្សរខ្មែរបានដូចគ្នាតែវាទាមទារឲ្យយើងមានការជំនួយអញ្ចឹងណាបើសិនជាបងប្អូនមិនតន់សូវចេះស្រាវជ្រាវអញ្ចឹងរៀងពិបាកបន្តិចតែបងប្អូនគាត់ពូកែស្រាវជ្រាវអត់អីទេគាត់អាចប្រើបានអញ្ចឹងណាចឹងដូចខ្ញុំថាចឹងកម្មវិធីណាក៏ល្អដែរប៉ុន្តែសំខាន់យើងចូលចិត្តប្រើមួយណាហើយចំណែកខ្ញុំសូមរើសយក VN ព្រោះ VN គឺមានភាពងាយស្រួលចឹងខ្ញុំសូមចូលមកបន្តចឹងបងប្អូនចឹងបងប្អូនខ្លះគាត់មានវីដេអូហើយតែគាត់អត់ទាន់ដឹងថាតើគួរកាត់វីដេអូនឹងកម្មវិធីអ្វីហើយកាត់ដោយរបៀបណាពេលខ្លះយើងមានវីដេអូដែរវីដេអូកំ pl តែយើងចង់កាត់ចង់មើលជាគំរូអញ្ចឹងអត់មានទេអញ្ចឹងណាអញ្ចឹងថ្ងៃហ្នឹងខ្ញុំចង់មកធ្វើវីដេអូនឹងមួយខ្ញុំចង់ channel របស់ខ្ញុំចង់បង្រៀនបងប្អូនពីការកាត់តវីដេអូបែបកំ pl វីដេអូ vlog វីដេអូអីអញ្ចឹងណាអញ្ចឹងបើសិនជាយើងមានវីដេអូហើយយើងកាត់យើងអត់មានបានរើសកម្មវិធីណាដែលល្អហើយយើងអត់បានលេង effect លេងអីអត់បានលេងសលេងត្រូលេងអីក៏វីដេអូរបស់យើងមើលទៅវាថាអត់រសជាតិអញ្ចឹងណាវាល្អដែរតែវាអត់សូវមានរសជាតិព្រោះគេទាមទារឲ្យវាមានសលេងអីចូលរួមដែរហើយចង់និយាយថាកម្មវិធីកាត់តវីដេអូបើធៀបជាមួយនឹងកម្មវិធីកុំព្យូទ័រវាមិនឈ្នះកម្មវិធីនៅកុំព្យូទ័រទេប៉ុន្តែដោយសារតែបងប្អូនមួយចំនួនខ្លះគាត់ប្រើនៅទូរស័ព្ទដៃអញ្ចឹងពេលខ្លះគាត់ក៏មានកុំព្យូទ័រដែរប៉ុន្តែគាត់មិនងាយកាន់កុំព្យូទ័រនេះទេដោយទូរស័ព្ទដៃទេបើទូរស័ព្ទដៃគាត់អាចកាន់ជាប់បើកុំព្យូទ័រគាត់យូរបើកម្ដងតម្រាំតែយើងបើកវាចេញមកយើងអស់អារម្មណ៍ក្នុងការកាត់បាត់ហើយអញ្ចឹងណាហើយដូចយើងទៅលេងឆ្ងាយយើងទៅលេងឆ្ងាយឧទាហរណ៍យើងទៅលេងសមុទ្រទៅលេងអីអញ្ចឹងណាយើងមិនឈ្នះយកវត្ថុធ្ងន់ទៅតាមជាមួយទេអញ្ចឹងណាអញ្ចឹងយើងមានទូរស័ព្ទមួយយើងកាត់ភ្លាមយើងបោះទៅបានភ្លាមអញ្ចឹងchannel របស់ខ្ញុំតិចទៀតខ្ញុំនឹងបង្ហាញពីរបៀបកាត់តវីដេអូអញ្ចឹងអាចបងប្អូនអាចចូលទៅមើលលេងបានអាចរៀនតាមបានអញ្ចឹងគឺខ្ញុំកាត់លើ VN ខ្ញុំអត់កាត់លើ CapCut ទេអញ្ចឹងបងប្អូនអាចថាចង់ចេះចង់រៀនគឺបងប្អូនអាចចូលទៅមើលបានគឺខ្ញុំអត់ចេះមានចេះ start អីទេខ្ញុំអត់មានជំនាញខ្លាំងទេខ្ញុំគាត់តាមអាចកាត់បានអញ្ចឹងណាពី channel ខ្ញុំមួយទៀតគឺខ្ញុំកាត់នឹងកម្មវិធីកម្មវិធី VN អស់ CapCut គឺខ្ញុំមិនដែរប្រើទេអញ្ចឹងក្នុងវីដេអូនេះខ្ញុំមានតែប៉ុណ្្នឹងទេបើសិនជាបងប្អូនពេញចិត្តនឹងជួបវីដេអូខ្ញុំនៅ
ពេលក្រោយទៀតអញ្ចឹងអរគុណច្រើនបាយបាយ